រាបសួរនិងសួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់មក review និយាយតាក់ទងជាមួយនឹងស៊ុបគោរបស់យើងថាមួយឈុត30000ហ្នឹងមានអីគេខ្លះអញ្ចឹងសម្រាប់ស៊ុបគោរបស់យើងមួយឈុត30000មានដូចជាសាច់ស៊ុបមានដូចជាប្រហិតសាច់គោបងបានជាមួយនឹងមីដុំមីសួរពងមាន់ពពុះសដែកផ្សិតហែកបងបានជាមួយនឹងសាច់គោស្រស់ជាមួយនឹងបន្លែ6មុខអញ្ចឹងសម្រាប់បន្លែ6មុខបងបានជាមួយនឹងស្ពៃតឿស្ពៃបូកូតកួនជីនឹងវងជីអាណាហើយនឹងម្អម អ្វីដែលកាន់ពិសេសទៀតយើងមានទឹកជ្រលក់ច្រើនជម្រើសដើម្បីឲ្យអ្នកទាំងអស់គ្នាជ្រើសរើសមានដូចជាទឹកសៀងទឹកតាហ៊ូទឹកត្រីកោះកុងអញ្ចឹងនេះគឺជាឈុតសាច់អាំងតម្លៃ30000ដូចគ្នាអញ្ចឹងឈុតសាច់អាំងបបងបងទទួលបានជាមួយនឹងសាច់គោស្រស់ប្រហិតសាច់គោសាច់ជ្រូក3ជាន់ជាមួយនឹងមឹកពគាជាមួយនឹងបន្លែមួយឈុតតែម្ដងសម្រាប់ស៊ុបខ្យងរបស់យើងគឺតម្លៃ40000តែឥឡូវនេះយើងមាន promotion ពិសេសដល់ចុងខែ12នៅសល់ត្រឹមតែ35000រៀលតែប៉ុណ្ណោះសម្រាប់ស៊ុបខ្យងរបស់យើងមានដូចជាសាច់ខ្យងមួយចានត្រាវមួយចានពពុះស្រែមួយចានមីដុំជាមួយនឹងបន្លែ7មុខកាន់តែពិសេសស៊ុបខ្យងរបស់យើងគឺមានទឹកជ្រលក់ពិសេសប្រចាំហាំតែម្ដងសាច់ថៃមានច្រើនជម្រើសមែនតើសម្រាប់អ្នកទាំងអស់គ្នារីឯតម្លៃវិញមួយចានត្រឹមតែ10000រៀលតែប៉ុណ្ណោះតោះតោះចាំអីទៀតមកញ៉ាំឥឡូវនេះនៅហាងស្រីនឹងស៊ុបគោ។